អ្នកតគ្នានឹងស្ដាយក្រោយបើនៅតែបន្តធ្វើរឿងទាំង6នេះទី1គឺការរស់នៅក្នុងអតីតកាលដាក់កំហុសដាក់សម្ពាធបន្ទោសខ្លួនឯងម្ដងហើយម្ដងទៀតចំពោះរឿងដែលកន្លងផុតទៅហើយក៏អត់អាចយកមកវិញបាននៅគិតតែពីរឿងអតីតកាលហ្នឹងដោយពិភពលោករបស់យើងជាប់គាំងអញ្ចឹងក៏ប៉ុន្តែពេលវេលានៅខាងក្រៅអត់បានជាប់គាំងជាមួយយើងទេអញ្ចឹងគិតមើលថាការរស់នៅបែបហ្នឹងចំណេញឬក៏ខាតប្រកាសណាស់គឺខាតអញ្ចឹងអ្វីដែលយើងគួរធ្វើគឺទទួលយកវារៀនសូត្រពីវាហើយក៏ដើរទៅមុខបន្តទៀតទី2ចូលចិត្តប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃយើងរស់នៅក្នុងជីវិតរបស់យើងហើយគេរស់នៅក្នុងជីវិតរបស់គេតែពេលយើងយកខ្លួនឯងមកប្រៀបធៀបជាមួយគេគឺយើងយកគេមកធ្វើជាផ្នែកមួយនៃជីវិតរបស់យើងនឹងចំណាយពេលច្រើនខ្លាំងមែនតើទៅចំណែនគេចាំមើលគេរៀបគម្រោងថ្ងៃអនាគតជាមួយនឹងផ្លូវដើររបស់គេហើយប្រកាសចិត្តអត់ថាផ្លូវហ្នឹងគឺជាផ្លូវដែលយើងចង់ដើរវគ្គបញ្ចប់យើងនឹងបាត់បង់ខ្លួនឯងហើយក៏បាត់បង់ពេលវេលាទៀតផងទី3មើលរំលងមនុស្សសំខាន់ឬមួយក៏អត់ចំណាយពេលជាមួយមនុស្សជាទីស្រឡាញ់ជីវិតមនុស្សគឺមានពេលវេលាកំណត់រៀងៗខ្លួនហើយយើងក៏អត់ប្រកាសចិត្តដែរថាយើងនឹងឃើញមុខគ្នាបានយូរប៉ុណ្ណាការដែលយើងធ្វើធម្មតាមិនអីមិនយកចិត្តទុកដាក់មិនដែលសួរសុខទុក្ខមិនដែលបារម្ភនឹងធ្វើឲ្យមនុស្សនៅក្បែរខ្លួនយើងមានអារម្មណ៍ថាគេមិនមានរូបរាងមកនៅជាមួយយើងដូចមិននៅដដែលអញ្ចឹងគេនឹងនៅជាមួយយើងធ្វើអីទៀតវគ្គបញ្ចប់ពេលគេអស់ចិត្តគេនឹងដើរចេញទី4ស្គាល់ផ្លូវដើរហើយតែអត់ចាប់ផ្ដើមអាហ្នឹងវាមិនខុសពីការបលែងអាកាសឬមួយក៏បោះបង់អាកាសដែលនៅចំពោះមុខយើងទេឱកាសនៅនឹងមុខតែយើងអត់បានធ្វើអីវគ្គបញ្ចប់យើងនឹងស្ដាយក្រោយកើតនៅសម័យនេះល្អថងថាយើងអាចចាប់ផ្ដើមគ្រប់ពេលវេលាបានមិនថាយើងអាយុច្រើនប៉ុណ្ណាគ្មានពាក្យថាហួសពេលទេសម្រាប់អ្នកដែលព្រមចាប់ផ្ដើមអញ្ចឹងថ្ងៃក្រោយកុំបន្ទោសសម័យកាលឲ្យសោះការមិនហ៊ានចាប់ផ្ដើមគឺជាកំហុសរបស់យើងទី5អត់មានគំនិតខ្លួនឯងធ្វើអ្វីតាមពាក្យគេបញ្ជាច្រើនពេកហើយមិនអត់បដិសេធព្រោះតែយើងខ្លាចព្រោះតែក្រែងចិត្តគេតែពេលសួរតែខុសហាគេមកទទួលខុសត្រូវជាមួយយើងអត់ពេលយើងដើរតាមផ្លូវគេទៅខុសហើយយើងចង់បន្ទោសគេនឹងនិយាយពាក្យថាមកពីយើងខ្លួនឯងតាអត់ចេះសម្រេចចិត្តខ្លួនឯងទេដល់ពេលធ្វើខុសអាំងមកបន្ទោសគេមនុស្សហាមានការគិតរៀងខ្លួនតាចាំតើឲ្យគេគិតជំនួសយើងមិនកើតមកមានខួរដូចគ្នាសោះមិនត្រឹមតែគេមិនចូលរួមទទួលយកកំហុសទេគេនៅស្ដីឲ្យទៀតចឹងហើយផ្លូវជីវិតរបស់យើងសម្រេចលើគំនិតរបស់យើងទៅកុំធ្វើតាមតែពាក្យបញ្ជារបស់គេព្រោះពេលខុសគេមិនមកទទួលខុសត្រូវជាមួយទេទី6បើដឹងថាយើងដើរផ្លូវខុសហើយត្រូវឆាប់ត្រឡប់បកក្រោយរកផ្លូវត្រូវវិញអត់មានចេះទៅមុខបន្តទៀតទេព្រោះអីអាផ្លូវខុសហ្នឹងយើងបដៅខ្លួនកាន់តែយូរប៉ុណ្ណាយើងនឹងខាតពេលហើយនឹងខាតលុយច្រើនប៉ុណ្ណឹងអ្វីដែលសំខាន់ការចេះទៅដើរទៅផ្លូវខុសហ្នឹងក៏ធ្វើឲ្យចម្ងាយរវាងយើងនិងផ្លូវត្រូវឆ្ងាយជាងមុនដែរចឹងហើយអ្នកទាំងអស់គ្នាបើមានទម្លាប់ទាំង6នេះគួរតែរៀនកែចោលឲ្យហើយទៅព្រោះអីបើទុកកាន់តែយូរយើងទេជាអ្នកកាន់តែខាត